របស់បងប្អូនមកហើយចង់បងប្អូនតែចង់មកបិទសោបងប្អូនមកបាទសោបធំហើយបងប្អូនមកទៅមើលបាបបែបអាហារទី3ថ្ងៃមុននេះណាមកអរធំទៀតណាទី3ហ្នឹងមកអរបាទយល់ហើយបងប្អូនបាទយកប្រោពុនស្គាល់មកហោគេទៅណាលេខ្ញុំយើងថ្ងៃមុនទូទៅណាបងត្រោមទីមកទុកចាស់ហើយបងប្អូនໃສໃສດາແມ່ນນາດາມອັນນີ້ມັນຄືບໍ່ຟໍມອງນະອັນນີ້ກຣັນນະບໍ່ບໍ່ຕ້ອງຮັບຖາມຕາຍໃສຄົນឯງບອງເຄີຍຈມາຍບັນດາປົບເສງບອງເຄີຍຈມາຍບັນດາປົບເສງຮູ້ຕາແກ່ເຄມຮູ້ຕາແກ່ຄົມបងថ្ងៃមុនសួរបងប្អូនបាទពីថ្ងៃនេះតោះមកអត់ខ្លាចទេអូខ្លោនទៅបេះអានេះយ៉ាងណាបងប្អូនបាទអានេះតែបេះតែពីរថ្ងៃមុននេះតោះអត់ធំទេណាបាទបងប្អូនបេះមកនោះពីរបាទឥឡូវត្រូវបេះហើយបងវាចាស់មកតែបេះហើយពីរថ្ងៃមុននេះបាទអត់ធំទៀតឥឡូវត្រូវបេះអីទៅបងបាទអូយទៅចាស់ហើយណាបានហើយបងបាទនេះទៅហ៎ Hands up អ្វីមិនលឹងប្រចាំងប្រកាន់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 មុខដូចគេចោលដៃព្រោះបងប្អូនណាព្រោះបាទបងប្អូនអូនមិនចេះបងប្អូនត្រប្រោកញីផងត្រប្រោកញីផងមិនដាច់ក៏មិនតាអាទៅវាស្មានចេះទៅវាស្មានស្ដោះលើត្រូវឯងស្ដោះលើត្រូវឯងថាបងស្មានទៅឲ្យចាស់មកបងតែចាំងរកខានតែចាំងរកខានពងចិត្តហើយខ្ញុំយ៉ាងមកបងមកតែនេះប្រហែលទៀតខ្សែទៀតបងប្អូនខ្ញុំមកមើលយ៉ាងណាយ៉ាងណាទៀតបងប្អូនមកអានេះដើមផ្សេងអានេះដើមផ្សេងអាផ្សេងឥឡូវទៅទីខ្ញុំមកនៅដើមមួយបារាមួយទៀតហ្នឹងមកវិញបងបែកខានបានទេពុំឬមួយក្របានមានឬមួយ
ដើមខាងផាទីខាងផាទីពីដងពីទុកជាគូទៅហើយអោណាប់ការក្រវ៉ាន់ការក្រវ៉ាន់ពួកប្រជាហ្នឹងក៏ពេកពុកកោផ្ទះបងប្អូនអបតោះមកអំលីលេងនៅខាងមើលតាមដងអបតោះនេះបងប្អូនដូចនិយាយវីដេអូមុនទៀតបងប្អូនមកបើក្រវ៉ាន់មានឡើងទៅឡើងទៀមសោកនំបេងបើកលឹងបើកលឹងបើកលឹងជុំវិញអញ្ចឹងទៅផ្ទះទៅជុំវិញឡើងតាមមើលលេងទៅក៏អបតោះមកមកទៅណាណាប់ធម្មតាតែឡើយក្នុងធម្មតាអានេះរបើកែងតាមទៅបងប្អូនខ្ញុំមិនច្បាស់ដែរអមអត់បាទយ៉ាងណាបងប្អូនហ្នឹងហើយណាប់ការក្រវ៉ាន់បេះម្ដងទៀតបងប្អូនពីរដងលើកនេះហ្នឹងឆ្កូនេះមក